អញ្ចឹងសម្រាប់ឈុតនេះគឺសម្រាប់បងបងដែលគាត់ធ្វើអាជីវកម្មខ្នាតតូចសម្រាប់ឈុតតន្ត្រីខ្នាតតូចដែលលេងអកកេះអកកដងបែបអខោស្ទិចអីហ្នឹងបាទសម្រាប់ support ភ្ញៀវ15តុកចោះបាទគឺម៉ាក់បបោតែម្ដងបាទសូមគោរពជម្រាបសួរដល់អតិថិជនទាំងអស់គ្នាជាពិសេសគឺអតិថិជនរបស់ PVSOYO បាទក្នុងថ្ងៃនេះដែរខ្ញុំមានកិត្តិយសណាក្នុងការណែនាំឈុតតន្ត្រីខ្នាតតូចរបស់ប្រព័ន្ធសម្លេង SBT ដែលផលិតដំឡើងនៅប្រទេសអ៊ីតាលីចំតែម្ដងអញ្ចឹងសម្រាប់អតិថិជនទាំងអស់ឬក៏ពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកប្រព័ន្ធសម្លេងដែលមានគុណភាពល្អផលិតនៅប្រទេសដើមដើម្បីយកទៅប្រកបអាជីវកម្មឬក៏ស្ដាប់លេងកំសាន្តនៅក្នុងគេហដ្ឋានអញ្ចឹងថ្ងៃនេះគឺខ្ញុំនឹងណែនាំឈុតនៅខាងឆ្វេងខាងស្ដាំដៃខ្ញុំនេះគឺជាស្ទុតឈុតខ្នាតតូចបាទសាប់4ទឹកជាមួយនឹង2ទឹកកន្លះអញ្ចឹងសូមអញ្ជើញតាមដានទាំងអស់គ្នាថាតើឈុតនេះមានលក្ខណៈពិសេសអីខ្លះហើយនឹងតម្លៃប៉ុន្មានបាទអញ្ចឹងសូមរីករាយតាមដានទស្សនាបន្តជាមួយខ្ញុំបាទបាទអញ្ចឹងកលែងមកមើលរូបរាងរបស់ speaker នេះបាទ speaker នេះដែលធំខាងលើគឺមានឈ្មោះថា IBT JMAG លេខ 110A ដែលមានទំហំ overlay 2ទឹកកន្លះរីឯ sub គឺមានឈ្មោះថា sub line 115SA ដែលមានទំហំ overlay 4ទឹកបាទអញ្ចឹងសម្រាប់ឈុតនេះគឺសម្រាប់បងបងដែលគាត់ធ្វើអាជីវកម្មខ្នាតតូចសម្រាប់ឈុតតន្ត្រីខ្នាតតូចដែលលេងអកកេះអកកដងបែប acoustic អីហ្នឹងបាទសម្រាប់ support ភ្ញៀវ15តុកចោះបាទគឺម៉ាក់បបោតែម្ដងឬក៏មួយទៀតសម្រាប់បងបងឬលពូដែលកំពុងតែស្វែងរកប្រព័ន្ធសម្លេងដែលយកទៅរៀបនៅក្នុងបន្ទប់ប្រទូភ្ញៀវឬក៏ដាក់ក្នុងបន្ទប់ karaoke គាត់ដែលមានទំហំបន្ទប់ធំធំអាចកលែងមកមើលឈុតនេះបានបាទគឺសម្លេងល្អឥតខ្ចោះតែម្ដងអ្វីដែលសំខាន់ទៀតនោះគឺការដំឡើងការរៀបអីងាយស្រួលមែនទែនដោយសារទូចទូចមានភាពស្រាលហើយជាមួយនឹងយើងអាចនិយាយឈុតនេះអាចដំឡើងម្នាក់ឯងបានគឺអត់មានអីលំបាកទេបាទហើយលក្ខណៈពិសេសមួយទៀតគឺឈុត IBT ឈុតនេះដែរគឺផលិតដំឡើងនៅប្រទេសអ៊ីតាលីចំតែម្ដងបាទគឺ 100% សុទ្ធសាធបាទដឹកពីអ៊ីតាលីចេញមកតែម្ដងបាទហើយឈុតនេះដែរគឺផ្គុំឡើងរវាងបាទគឺស្ហាយមួយគូសាប់មួយគូជាមួយនឹង mixer មួយដើមមីក្រូហ្វូន4គ្រាប់ហើយអញ្ចឹងសម្រាប់ជំរឿរបស់អតិថិជនគឺគាត់អាចមានជំរឿរច្រើនអតិថិជនខ្លះគាត់ថាអូខេគាត់អត់ត្រូវការមីក្រូហ្វូន14ទេត្រូវការ2បាទអតិថិជនខ្លះគាត់ថាអត់ចង់ប្រើ mixer គាត់ចង់ច្រៀងលេង karaoke អញ្ចឹងគឺយើងមានតម្លៃទៅតាមជំរឿរមួយមួយតែខ្ញុំនឹងថ្ងៃនេះគឺផ្ដោតទៅលើតន្ត្រីខ្នាតតូចគឺយើងត្រូវប្រើមួយ mixer ហ្នឹងហើយអូខេអញ្ចឹងតិចទៀតអញ្ជើញមកតាមដានការតភ្ជាប់ជាមួយគ្នាគឺមានភាពងាយស្រួលមែនតើរាល់ផលិតផលរបស់ IBT គឺងាយស្រួលក្នុងការភ្ជាប់ហើយតម្លើងរៀបហ្នឹងគឺស្រួលមែនតើតោះកលែងមកមើលការតម្លើងជាមួយខ្ញុំទាំងអស់គ្នាបាទគឺអត់មានអីលំបាកទេគឺងាយស្រួលមែនតើបាទគ្រាន់តែយើងប្រើខ្សែ HLR 2កន្ទុយចេញពីរន្ធ output របស់ mixer បាទឆ្វេងស្ដាំចូលមករន្ធ input របស់ speaker បាទ high JMAG នេះបាទចូលរន្ធ input មួយមកបន្ទាប់មកគឺយើងអៅចេញពីរន្ធ output របស់ JMAG ចូលទៅសាប់ចូលទៅ input របស់សាប់តែម្ដងបាទគឺប៉ុណ្្នឹងចំណែកឯ microphone គឺយើងអៅ output ចេញពី microphone ចូលមក channel input របស់ mixer មកបាទគឺមានភាពងាយស្រួលណាស់ហើយយើងដាក់ effect តម្លើង gain តម្លើង volume តាមនឹងមកហើយពេលក្រោយយើងភ្ជាប់ខ្សែរួចរាល់ហើយគឺយើងបើកប៊ូតុង power របស់ធុងនីមួយនីមួយនឹងបើក mixer អីទៅបាទហើយយើងសេរីទៅគឺយើងបានហើយបាទអញ្ចឹងឈុតនេះគឺមានភាពងាយស្រួលតម្លើងក្នុងការប្រើប្រាស់មែនទែននិយាយទៅថាមួយឈុតនេះបើមានខ្សែរៀបចំហើយទុកដាក់តែម្ដងយើងតម្លើងមិនដល់10នាទីទេគឺហើយតែម្ដងបាទបាទអញ្ចឹងមកដឹងពីតម្លៃមួយឈុតតន្ត្រីខ្នាតតូចរបស់ប្រព័ន្ធសម្លេង IBT មួយនេះគឺមានតម្លៃជាង $6,000អញ្ចឹងតម្លៃវាអាចប្រែប្រួលទៅតាមការបំពាក់ mixer ឬក៏ប្រើប្រាស់ microphone អញ្ចឹងបើសិនជាមួយឈុតដែលដូចដែលឃើញក្នុងរូបនេះបាទគឺតម្លៃ$6,390បាទអញ្ចឹងមួយឈុតហ្នឹងសម្រាប់បងបងដែលគាត់មានលទ្ធភាពគាត់ចង់បានរបស់ល្អរៀបហើយគឺអត់មានភាពឈឺក្បាលសម្រាប់ការសរសេរអីច្រើនទេគឺគាត់ប្រើមួយឈុតហ្នឹងគឺអេមតែម្ដងសម្រាប់ការរកអាជីវកម្មក៏បានឬក៏យកទៅប្រើនៅក្នុងគេហដ្ឋានដែលដាក់ក្នុងបន្ទប់ទទួលភ្ញៀវធំធំឬក៏ក្នុងបន្ទប់ karaoke របស់គាត់ផ្ទាល់ខ្លួនដែលគាត់ស្រឡាញ់និងចូលចិត្តប្រព័ន្ធសលេងមួយនេះបាទអញ្ចឹងអរគុណមែនទែនសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះអញ្ចឹងជួបគ្នាជាមួយនឹងការ review ខ្លីៗនៅវីដេអូខាងក្រោយបន្តទៀតអញ្ចឹងសូមអរគុណសូមជម្រាបលា